នឹងមែនបងថាបងមានការរវល់ហើយមកអង្គុយស្និទ្ធស្នាលកាន់ដៃកាន់ជើងគ្នាមួយគេនេះម្នាក់ស្រីហ្នឹងណាគេ បាយប្រាប់គាត់ណាថាអូនជាពីណាគេនៅតែបាយស្រឡាញ់ជាងគេមានតែអូនទេ ឃើញអត់ friend មនុស្សហ่ะតែគេចង់បែកហ៎គេយកលេសនេះលេសនោះដើម្បីបានបែកហី ហ្នឹងមិនមែនហួងដែលណែថាអត់ប្លែកហ៎ប្លែកតាំងមានបងដល់មានគេនៅអត់ប្លែកប៉ុណ្ណឹងទៀត បងមិនមកជួបអូនចង់ខ្លះតែមួយថ្ងៃដឹងឯង បងខ្លាចសង្សារបងហ្នឹងទៅអីបងមនុស្សដែលបងស្រឡាញ់ពិតណានៅមុខបងនេះហ្នឹង តែបងឯងណាកុំសូវសិក្សាមួយសង្សារបងឯងពេកព្រោះអីរាល់ថ្ងៃនេះអូនប្រចាំ បងដឹងអីរឿងហ្នឹងហ៎ឲ្យបងទៅសិក្សាមួយគេមិនបងមនុស្សដែលបងស្រឡាញ់ណាគឺស្រឡាញ់អូនហ្នឹងឯងខ្លាំងជាងគេហ៎មិនភ័យឯរឿងហ្នឹងហ៎បងដឹងអី ហើយមួយទៀតបើសិនជាបងឯងចង់ទៅញ៉ាំអីណាកុំបបួលសង្សារបងឯងបើសិនជាបងឯងចង់បបួលអូនបានអូនណាអាចកំដរបងឯងបានគ្រប់ពេល OK បងដឹងអីអារឿងហ្នឹងហ៎ហើយអូនហ្នឹងក៏អញ្ចឹងដែរប៉ុន្តែថ្ងៃណាបានអូនសុំសង្សារអូនឯងបែក អូយបងកំពុងគិតរឿងនោះសុទ្ធមើលចាំពេលអូនរៀនចប់ចាំអូនសុំគាត់បែក ហើយចុះអូនឯងមិនសុំវាបែកឥឡូវហ្មងទៅសម្រាប់អូនឯងរៀនចប់ហ៎យូរណាអូនស្រួលមិនស្រួលហ៎មិនដឹងថាបងចាំអូនបានអត់ អូយបងចាំអូនតិចទៀតសិនណាអូនសល់តែប្រហែលខែទៀតតើចិត្តចប់ហើយបងត្រង់តិចសិនណា ហើយចឹងក៏បានដែរនេះគុំតែបងស្រឡាញ់ហួងខ្លាំងឯងបើសិនជាបងមិនសូវស្រឡាញ់ណាបងមិនសុខចិត្តទ្រាំចាំអូនចឹងឯង ប៉ុន្តែគាត់មួយថ្ងៃណាតែបងឯងចាំអូនចុះរឿងបងឯងជាមួយសង្សារបងឯងការសុំបែក រឿងសង្សារបងណាអូនឯងមិនភ័យទេពេលណាដែលអូនឯងបែកពីសង្សារអូនឯងណាបងណាក៏សុំសង្សារបងបែកដែរ បងមិនបានឡត់ខ្វាយខ្វល់មើលអូនចឹងបងមិនលឿនសួតហ្នឹង បងឆ្ងល់អូនឯងម៉េចបកាសួរនាំច្រើនម៉េចក្រែងអូនឲ្យបងនាំមកញ៉ាំអីហ៎ហើយឥឡូវបងនាំមកប៉ុណ្្នឹងអីចង់មិនទៀត តែឥឡូវបងខុសពីមុនឆ្ងាយហ៎កាលពីមុនណាមុនមកញ៉ាំអីបងតែងតែសួរអូនថាចង់ញ៉ាំអីដល់ពេលឥឡូវខន់មកដល់កន្លែងញ៉ាំអីហើយមុខអូនក៏បងអត់ចង់មើលដែរ អូនឯងនិយាយច្រើនម៉េចខ្លាចមកញ៉ាំអីហ៎ចូលទៅញ៉ាំអីហ្មងទៅ បងឲ្យបងអត់កំងអីញ៉ាំទេ អើយហើយចុះអូនឯងមិនកំង ប៉ុន្តែពួកយើងពេលមកញ៉ាំអីរដងខៃម៉ៃអ្នកកំងអីបងភ្លេចតួនាទីសង្សារឯងមែន មិនដឹងជាទួនាទីស្អីហ៎អូនឯងមិនចេះកំងខ្លះទេហ៎ក៏ចាំតែបងហ្នឹង ហើយនេះហែងមកយូរនៅ មកយូរដែរ ហើយអញ្ចឹងហែងបានកំងឯងញ៉ាំហើយនៅ នៅអត់តាន់ហង អឺម្នាក់នៅសង្សារហែងមែន ហ្នឹងឯងសង្សារគ្នាតាគាត់លេងសិនណា នេះបងរវល់តិចហ៎អូនឯងគួយលេងមួយមិត្តភក្តិអូនឯងសិនហ្នឹង តិចសង្សារឯងណាមានសង្សារថ្មីអឺ ហើយឯងក៏អត់ដឹងច្បាស់ដែរដោយសារតែយើងអត់តន់ឃើញនឹងភ្នែកយើងអត់ហ៊ាននិយាយទេហើយណាមួយមួយរយៈនេះគាត់អត់សូវនិយាយមួយឯងទេហើយចឹងហើយឯងអត់ដែរបានសួរគាត់ទេ តោះហែងកុំខ្វល់ពេកកំងឯងញ៉ាំហ្មងណា អឺតោះចឹងក៏បានដែរតា អើយសង្សារមួយយ៉ាងនេះដូចមិនហីប្លែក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 ណាត់ជួបគ្នាចាំដល់រាប់ម៉ោងមិនមកដល់មិនចាំតាមផ្លែនផ្លែនណាបើពីមុនវិញតាមផ្លែនមកដល់ផ្លែនមកដល់ឥឡូវយូរយូរដល់ហើយ បងមិនចង់យូរមែនមិញអូនឡាយរវល់នៅផ្ទះ ហួងនេះអូនឯងរវល់ញឹកពេកណាអត់តែពេលដេតពេលណាអូនឯងរវល់ពេលហ្នឹងហ្មងអូនឯងមិនដឹងថាខ្លួនឯងប្លែកអត់ប្លែកជាងមុនឆ្ងាយណាអត់តែពេលដេតគឺរវល់គឺរវល់រវល់គ្រប់រឿង ហាមួយរយៈហ្នឹងអូនមានផ្លែអីណាដោយសារតែអូនរវល់អូនសុំទោសផងណាបង ឥឡូវបងជឿអូនឯងម្ដងទៀតចុះតែសង្ឃឹមថាអូនឯងអត់កុហកបងទេណាបើរវល់ច្បាស់ថារវល់បងអត់ខឹងអូនឯងក៏បានដែរ ចឹងឥឡូវមកសុំអូនឯងទៅមុនណាដោយសារទៅនៅផ្ទះបងមានតរៈ ហ្នឹងហើយបងមិនទៅមុនអញ្ចឹងចាំអូនទៅតាមក្រោយ OK ប្រហែលជាគេសប្បាយអណា ពេលដែលនៅចិត្តសង្សារគេ អូយតាមពិតណាបងឯងឃើញមិញណាគាត់អូនសំដែងឯងនៅតែអូនស្រឡាញ់ណាមានតែបងឯងឯង ឲ្យតែច្បាស់ថាណៃសំដែងមិញបងឃើញណៃហើយបងចង់មកចង់វាយសង្សារណៃកណ្ដាលមុខហ្នឹងហ្មងប៉ុន្តែដោយសារតែបងគិតថាបងស្រឡាញ់ណៃហ្នឹងណា នឹងមិនមែនថាមិនមានការរវល់ហើយមកអង្គុយស្និទ្ធស្នាលកាន់ដៃកាន់ជើងគ្នាមួយគេនេះម្នាក់ស្រីហ្នឹងណាគេ ប្រហែលជាគេតាក់តងគ្នាឯ friend នាងគឺគឺ បងឯងប្រាប់នាងណាថាអូនជាសង្សារបងឯងនៅតែបងឯងស្រឡាញ់ជាងគេគឺមានតែអូនឯង ឃើញអត់ friend មនុស្សហ่ะតែគេចង់បែកគេយកលេសនេះលេសនោះដើម្បីបានបែកហើយ ណែចាស់ខ្លួនគេទាំងអីឯងអ្នកក្រៅហ្នឹងក៏ចេះដឹងរឿងគេមែន បងឥឡូវបងច្បាស់ហើយហ៎ថាជ្រើសយកគេ ហ្នឹងហើយបងជ្រើសយកគេហើយបងសុំទោសផងណាដោយសារតែបងស្រឡាញ់អូននេះគាត់តែទុកកំដររបស់បងឯងហើយមនុស្សដែលបងស្រឡាញ់ខ្លាំងគឺមានតែនាងឯង បាយមិនចាំបាច់សុំទោសខ្ញុំទេបាយមើលថែនាងឲ្យតែល្អទៅកុំបោកនាងដូចបោកខ្ញុំខ្ញុំក៏ចេះឈឺចាប់នាងក៏ចេះឈឺចាប់ដែរ អាឆ្កែណាក៏ដូចតែអាឆ្កែណាដែរ បងឯងណាត្រូវហ្វិនយ៉ាងមួយអូនណាថាបងឯងត្រូវស្ពោះត្រង់មួយអូន ហ្នឹងមិនមែនហួងដែលណែថាប្លែកចឹងប្លែកតាំងមានបងដល់មានគេនៅប្លែកប៉ុណ្ណឹងទៀតហើយគិតតែឯងបាននាងមែនបានសុកមែនបានក៏បាននាងឯងក៏មិនបានដែរហើយចាំត្រៀម។